สุดท้ายในรอบนี้ส่วนสวัสดิ์กรรมการ channel K-Planet หรือว่าខ្ញុំបាទความรู้ថ្ងៃនេះខ្ញុំបាទនឹងចែករំលែកអំពី tip ក្នុងការប្រឡងសមត្ថភាពភាសាកូរ៉េដែលយើងហៅកាត់ថា topic ជូនចំពោះអ្នកដែលត្រៀមនឹងប្រឡងសមត្ថភាពភាសាកូរ៉េទាំងអស់គ្នាបាទ tip ទី1គឺថុកសអញ្ចឹងថុកសដែលយើងភាសាអង់គ្លេសហៅ reading ភាសាខ្មែរគឺយើងហៅថាការអានសៀវភៅអញ្ចឹងតាមរយៈការអានសៀវភៅគឺយើងនឹងទទួលបានភេកងជីសិកដែលយើងហៅថាចំណេះដឹងគោលរបស់យើងហើយបន្តមកទៀតគឺយើងទទួលបានពាក្យ vocabulary OP ហើយនឹងចំណុចទី3គឺយើងទទួលបាន mobile curve អញ្ចឹងយើងទទួលបានសំណេរមួយដែលយើងអាច copy ពីគេដើម្បីយកមក writing ទៅសេជា curiosity របស់យើងក្នុងហាស្ជួនដែលយើងត្រូវការ writing អញ្ចឹងនៅពេលយើងអានសៀវភៅពេលណាដែលយើងអានកាន់តែច្រើនយើងមានភេកងជីសិកកាន់តែច្រើនចំណេះដឹងគោលក្នុងគូក្បាលយើងកាន់តែច្រើនហើយបន្តមកទៀតគឺយើងចេះពាក្យកាន់តែច្រើនជាពិសេសគឺពាក្យហាន់ចោពាក្យណាដែលត្រូវប្រើជាមួយនឹងពាក្យមួយណាដែលប្រើកើតមិនកើតនៅពេលដែលយើងអានសៀវភៅយូរទៅយើងនឹងដឹងវាអំពីវាកាន់តែច្បាស់ឆាយអនស្រាប់គេចំពោះ mobile curve គឺយើងពេលដែលយើងអានសៀវភៅច្រើនទៅយើងឃើញពាក្យគេទៅសេយើងឃើញប្រយោគអ្នកនិពន្ធគាត់ទៅសេអញ្ចឹងកាលណាគេជាអ្នកនិពន្ធគាត់ទៅសេពាក្យក៏ដូចជា clear មួយគឺមានលក្ខណៈត្រឹមត្រូវច្បាស់លាស់ហើយនឹងទាក់ទាញអ្នកអានអញ្ចឹងយើងពេលយើងអានទៅយើងឃើញប្រយោគ clear ដែលវាទាក់ទាញអារម្មណ៍យើងអានអញ្ចឹងយើងចងចាំនៅក្នុងខួរក្បាលរបស់យើងហើយនៅពេលយើងចងចាំបានហើយដល់ពេលយើងទៅសេជាសំណេរគឺយើងនឹងនឹកឃើញអំពី clear ឬប្រយោគដែលយើងចាប់អារម្មណ៍កាលពីយើងធ្លាប់អានហើយយើងទៅសេមកវានឹងចេញជាឆាយអនស្រុកគេបាទចំពោះការរើសសៀវភៅអានគឺយើងអាចរើសសៀវភៅអានតែផ្ដេសផ្ដាស់អត់ត្រូវជាមួយនឹងកម្រិតចំណេះដឹងភាសាកូរ៉េក៏ដូចជាចំណង់ចំណូលចិត្តរបស់យើងបានដែរគឺយើងត្រូវតែជ្រើសរើសសៀវភៅណាដែលត្រូវនឹងកម្រិតភាសារបស់យើងហើយមួយទៀតគឺវាត្រូវនឹងចំណង់ចំណូលចិត្តរបស់យើងសិនបន្ទាប់មកគឺយើងនឹងបណ្ដោះចំណង់ចំណូលចិត្តក្នុងការអានសៀវភៅនៅពេលយើងអានសៀវភៅដែលស្រាលយើងយល់ហើយដែលយើងចូលចិត្តពីដំបូងគឺយើងនឹងមានអារម្មណ៍ថាអានសៀវភៅទៅសប្បាយអានសៀវភៅទៅវាផ្ដល់នូវភាពរីករាយដល់យើងហើយក៏វាមិនមានជាការ stress ការធុញទ្រាន់នឹងការអានសៀវភៅនៅពេលដែលយើងអានបានយូរបានច្រើនរហូតទៅចំពោះការអានសៀវភៅវានឹងក្លាយជាទម្លាប់អូតូម៉ាទិកតែម្ដងបាទហើយបន្ទាប់ពីយើងអានបានច្រើនគឺយើងនឹងទទួលបានចំណេះដឹងគោលពាក្យពិបាកហើយនឹង mobile curve គឺ clear ឬប្រយោគដែលយើងអាច copy ទៅសរសេរក្នុងសំណេររបស់យើងបានអញ្ចឹងនៅពេលដែលវាគេចេញភាសាមកយើងនឹងមានអារម្មណ៍ថាយើងធ្លាប់ឃើញយើងធ្លាប់ដឹងយើងធ្លាប់ឮយើងធ្លាប់ស្គាល់ពេលហ្នឹងគឺក្នុងការដោះស្រាយភាសាដូចជាប្រឡងគឺវានឹងមានភាពងាយស្រួលមែនតើបាទចំពោះចំណុចទី2គឺ news អញ្ចឹងព័ត៌មានអញ្ចឹងហេតុអីបានខ្ញុំថាព័ត៌មានគឺវាសំខាន់ព្រោះអីនៅពេលដែលយើងប្រឡងtopic មុនចេគឺលំហាត់ដែលវាចេញមកគឺវាតាក់ទងជាមួយនឹងសង្គមកូរ៉េបច្ចុប្បន្នច្រើនមែនតើមិនថា Tiki Ilki ឬ Siki ទេភាគច្រើនគឺវាតាក់ទងជាមួយនឹងអ្វីដែលកើតឡើងក្នុងសង្គមរបស់កូរ៉េមិនថាបច្ចុប្បន្នមិនថា Kunde មិនថាវាមានគ្រប់ចំណុចប៉ុន្តែគឺវាតែងតែតាក់ទងជាមួយនឹងសង្គមកូរ៉េអញ្ចឹងដល់ពេលយើងមើលព័ត៌មានយើងនឹងទទួលបានចំណេះដឹងអំពីសាយមុនចេអញ្ចឹងពីបញ្ហាសង្គមកូរ៉េហើយចំពោះបញ្ហាសង្គមកូរ៉េគឺវាតែងតែចេញនៅក្នុងការប្រឡង topic នេះហើយមួយទៀតគឺយើងទទួលបាន OP ដូចតែយើងការអានដែរអញ្ចឹងពាក្យដែលគេប្រើនៅក្នុងព័ត៌មានគឺភាគច្រើនគឺពាក្យបច្ចេកទេសពាក្យតាក់ទងជាមួយនឹងឆុងឈីខាំជេវណាគឺមានច្រើនប្រភេទអញ្ចឹងពាក្យភាគច្រើននៅក្នុងព័ត៌មានគឺគេប្រើពាក្យគ្រូគឺហាន់ចោអញ្ចឹងដល់ពេលយើងមើលព័ត៌មានបានច្រើនគឺយើងចេះ
ពាក្យហាន់ចោបានកាន់តែច្រើនហើយនៅពេលដែលយើងទៅមើលនៅក្នុងវិញ្ញាសាយើងនឹងឆាប់យល់និងឆាប់ទីត្រូវថាពាក្យហាន់ចោនេះវាមានន័យដូចម្ដេចហើយដូចយើងហាន់ចោគឺវាពេលខ្លះពាក្យតែមួយតែវាមានន័យច្រើនប្រភេទអញ្ចឹងពេលយើងមើលនៅក្នុងអត្ថបទមួយគឺយើងអាចទីដឹងអំពីអត្ថន័យនៃពាក្យហ្នឹងហើយមួយទៀតគឺយើងយល់អំពីហើយមុនចេះយើងបញ្ហារបស់សង្គមអញ្ចឹងស៊ឺគីគឺវាតែងតែចាញ់អំពីបញ្ហាសង្គមនៅកូរ៉េនៅពេលដែលយើងមើលព័ត៌មានបានច្រើនអញ្ចឹងយើងចេះពាក្យតាក់ទងជាមួយនឹងបញ្ហាសង្គមនៅបានច្រើនហើយយើងមើលsujet របស់ស៊ឺគីរបស់គេយល់ពេលនោះគឺយើងនឹងមានការងាយស្រួលក្នុងការប្រឡងស៊ឺគីបាទអញ្ចឹងតាមរយៈចំណុចទី1យើងហៅធុកស reading ការអានចំណុចទី2 news ព័ត៌មាននឹងគឺយើងទទួលបានចំណុចរបស់សំខាន់នៃការរៀនភាសាគឺចំណេះដឹងគោល Pyeong Jisik ហើយនឹងយើងទទួលបានអហ៊ីពាក្យពិបាកនិងប៉ុន្តែអ្វីដែលសំខាន់មួយទៀតនោះគឺរបៀបនៃការប្រឡង topic អញ្ចឹងនៅពេលដែលយើងមិនថាយើងទៅប្រឡង IEL យើងទៅប្រឡងភាសាចិនយើងមិនទៅប្រឡង topic គឺយើងត្រូវយើងគេតែងតែមានរបៀបនៃការប្រឡងក៏ដូចជាវិញ្ញាសាតាមផ្នែកនីមួយៗផ្សេងច្រើនប្រភេទចំពោះអ្នកគាត់ធ្លាប់ប្រឡង topic ប្រហែលជាគាត់ដឹងហើយថាចំពោះការស្ដាប់ការអាននិងការសរសេរគឺវិញ្ញាសាលំហាត់មួយគឺវាមានភាពខុសប្លែកពីគ្នាអញ្ចឹងមានតាមលំដាប់លំដោយពីពិបាកពីស្រាលទៅពិបាកមកស្រាលយ៉ាងអាស្រ័យទៅលើអ្នកណាក៏ប៉ុន្តែអ្វីដែលយើងចង់ចាំនោះគឺគន្លឹះនៃការដោះស្រាយលំហាត់អញ្ចឹងការស្ដាប់គឺនៅពេលយើងស្ដាប់ពេលខ្លះគេដាក់គេឲ្យយើងជ្រើសចម្លើយដែលត្រឹមត្រូវមិននឹងថាវាក៏ reception តែពេលខ្លះគេឲ្យយើងដាក់ថា 이어서 할 행동을 고르십시오 អញ្ចឹងនៅពេលនេះយើងដឹងថាលំហាត់ប្រភេទណាយើងត្រូវដោះស្រាយប្រភេទណាលំហាត់បែបណាយើងត្រូវដោះស្រាយបែបណានោះគឺវានឹងងាយទទួលបាននៅពិន្ទុខ្ពស់នៅពេលដែលយើងអត់បានដឹងអញ្ចឹងយើងទៅប្រឡងឈូនណាម្ដងគឺយើងពេលខ្លះយើងតាមអត់ទាន់ចំពោះលំហាត់នីមួយទេអញ្ចឹងភាគច្រើនគឺយើងធ្លាក់គ្នាយើងក៏ធ្លាក់ដោយសារមានបញ្ហាហ្នឹងហើយចំពោះ ilki និង suki ក៏ដូចគ្នាដែរចំពោះលំហាត់នីមួយវាមានកលឹះដោះស្រាយគន្លឹះនៃការសរសេរគន្លឹះនៃការយល់នៃការរើសចម្លើយគឺមានទាំងអស់អញ្ចឹងសួរថាតើគន្លឹះទាំងអស់នេះយើងបានមកពីណាគឺយើងមានសៀវភៅសម្រាប់រៀនត្រៀមវិញ្ញាសាប្រឡងអញ្ចឹងចំពោះខ្ញុំគឺខ្ញុំជ្រើសរើសសៀវភៅនេះដោយសារតែវាមានសៀវភៅនេះគឺគេបញ្យល់អំពីគន្លឹះនៃការប្រឡងហ្នឹងដល់គឺចំពោះការស្ដាប់យើងត្រូវធ្វើលំហាត់ប្រភេទនេះយើងត្រូវធ្វើបែបណាលំហាត់ប្រភេទនេះយើងត្រូវធ្វើបែបណាហើយចំពោះការអានលំហាត់ប្រភេទនេះយើងធ្វើបែបណាប្រភេទនេះយើងធ្វើបែបណាហើយចំពោះការសរសេរគឺគេមានបញ្យល់ទាំងអស់អញ្ចឹងខ្ញុំអត់បានទៅរៀនសៀវភៅផ្សេងទៀតទេគឺខ្ញុំរៀនតែសៀវភៅនឹងមួយរយៈពេល3ខែគឺខ្ញុំទទួលបានលទ្ធផលល្អមែនតើគឺ YouTube រហូតដល់ខ្ញុំទៅប្រឡងលើកទី1ប៉ុន្តែខ្ញុំទទួលបាន YouTube អញ្ចឹងដោយសារតែខ្ញុំមាន Pyeong Jisik អហ៊ីរ៉ាហើយនឹង Moonker ហើយបន្តមកខ្ញុំចេះគន្លឹះនៃការប្រឡងទៀតគឺខ្ញុំអត់បាច់ចាំបាច់ទៅរៀនពីសៀវភៅនេះផងរៀនពីសៀវភៅនេះផងពីនេះផងពីនោះផងគឺមិនចាំបាច់ប្រើពេលវេលាទាំងនោះបាទសរុបសេចក្តីមកវិញគឺចំពោះការប្រឡងសមត្ថភាពភាសាមិនថាភាសាកូរ៉េមិនថាភាសាអង់គ្លេសមិនថាភាសាចិនជប៉ុនឬក៏ថៃនោះទេគឺនៅពេលយើងមុននឹងយើងទៅប្រឡងគឺយើងត្រូវការចំណុចទាំង3នេះចំណុចទី1គឺទុកស reading ការអានចំណុចទី2គឺ news ព័ត៌មានការស្ដាប់ឬក៏ការមើលព័ត៌មានហើយចំណុចទី3គឺគន្លឹះនៃការដោះស្រាយលំហាត់បាទអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបានលទ្ធផលល្អមួយជាទីបញ្ចប់ចំពោះការប្រឡងសមត្ថភាពភាសាកូរ៉េនៅរយៈពេលខាងមុខនេះបាទសូមអរគុណចំពោះការតាមដានស្ដាប់និងការបកស្រាយក៏ដូចជាការបញ្យល់របស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា